បាទសូមជម្រាបសួរប្រិយមិត្តទូរទស្សនិកជនដែលកំពុងតាមដានកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ជាទីមេត្រីមេរការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃសុក្រទី13ខែមេសាឆ្នាំ2018នេះរួមមានអ្នកដំណើរកក់កុញនៅចំណតរថយន្តរដ្ឋឥតគិតថ្លៃក្រសួងប្រកាសចាត់វិធានការក្រុមហ៊ុនមួយដែលនាំពលករឆ្លងដែនខុសច្បាប់ធនាគារពិភពលោកប្រមានជាថ្មីពីហានិភ័យប៉ះពាល់កំណើនសេដ្ឋកិច្ចនៅឆ្នាំបោះឆ្នោតបារុំចាំព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនទស្សនិកជនជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពលសាបាទលោកណានៀងនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យដាក់រថយន្តក្រុងចំនួន60គ្រឿងដើម្បីដឹកអ្នកដំណើរក្នុងពេលចូលឆ្នាំនេះដោយឥតគិតថ្លៃនៅថ្ងៃនេះចំណតរថយន្តក្រុងដឹកអ្នកដំណើរឥតគិតថ្លៃទាំងនេះមានប្រជាពលរដ្ឋជាច្រើនប្រមូលផ្ដុំកក់កុញបាទសូមទស្សនាសេចក្តីរាយការណ៍របស់លោកណាសុភាពដូចតទៅប្រជាពលរដ្ឋដែលធ្វើដំណើរទៅតាមខេត្តនានារងចាំកក់កុញនៅចំណតរថយន្តសាធារណៈដែលរដ្ឋាភិបាលរៀបចំសម្រាប់ជីដោយឥតបង់ថ្លៃនៅអំឡុងពេលបុណ្យចូលឆ្នាំថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី1ខែមេសាបានបញ្ជាទៅសាលាក្រុងនិងស្ថាប័នពាក់ព័ន្ធរៀបចំរថយន្តក្រុងចំនួន60គ្រឿងដាក់នៅ5ទីតាំងផ្សេងគ្នាដើម្បីដឹកអ្នកដំណើរពីភ្នំពេញទៅខេត្តនានាចាប់ពីថ្ងៃទី12ដល់ថ្ងៃទី18មុននឹងក្រោយចូលឆ្នាំដែលឥតគិតថ្លៃប៉ុន្តែនៅថ្ងៃទី13ខែមេសានេះអ្នកដំណើរមួយចំនួនដែលទៅរកសេវានេះនៅម្ដុំសួនឫស្សីកែវទីលានប្រជាធិបតេយ្យថ្មីអ្នកស្រីកឹមសុខុមបានរៀបរាប់ថានៅព្រឹកនេះអ្នកស្រីនិងកូនពីរនាក់អង្គុយរង់ចាំជិះរថយន្តទៅខេត្តពោធិ៍សាត់ប្រហែលជា3ម៉ោងដោយមិនទាន់ចេញដំណើរនៅឡើយតែចង់ជិះវិញនេះចុះបើភាគច្រើនអ្នកខ្លះគេថាឆាប់ទេតែឥឡូវបែរជាមិនមែនឆាប់ផងនៅយូរវិញអ្នកដំណើរម្នាក់ទៀតអ្នកស្រីកឹមអូនដែលថាធ្វើដំណើរទៅខេត្តបាត់ដំបងបានលើកឡើងដែរថាអ្នកផ្ដល់សេវាហាក់មានភាពយឺតយ៉ាវថាមកទៅទៅទៅទាំងអស់គ្នាថាទៅជាមួយក្តីឲ្យបានទៅដែរមានតែត្រឡប់ទៅផ្ទះវិញបើយើងអត់មានថាវិការអីប្រមូលដែរបើនឹកឃើញណាតែគាត់ព្រីអញ្ចឹងទៅយើងខំដូចថាមកអញ្ចឹងយើងសប្បាយចិត្តដែរណាអញ្ចឹងទៅក៏មានអារម្មណ៍ថានាំគូនាំប្តីទៅលេងយើងបានឡានព្រីអញ្ចឹងណាតោះវាអត់មានឡានដូចថាឡានជាតិអីយើងអត់ទៅមានលុយមានកាក់ដែរទៅតែម្នាក់ឯងយើងទៅតែអីគឺបងក៏សប្បាយចិត្តដែរតាមការសង្កេតផ្ទាល់មើលឃើញថាចាប់ពីម៉ោង5ព្រឹករហូតដល់ម៉ោង9ព្រឹកថ្ងៃដដែលនេះអ្នករងចាំជិះរថយន្តក្រុងរបស់រដ្ឋនៅតាមគោលដៅដែលរដ្ឋាភិបាលកំណត់ជាពិសេសនៅសួនឫស្សីកែវទីលានប្រជាធិបតេយ្យថ្មីមានជាង100នាក់អង្គុយរងចាំអ្នកស្រីសុករសាអំពាវនាវទៅរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធឲ្យជួយអន្តរាគមន៍ផ្ដល់រថយន្តបន្ថែមដោយថាដើម្បីឲ្យពួកគេបានធ្វើដំណើរទៅស្រុកកំណើតបានទាន់ពេលវេលាលោកសុកសវណ្ណរិទ្ធដែលអះអាងថាជាអ្នកគ្រប់គ្រងចំណតរថយន្តសាធារណៈនៅសួនឫស្សីកែវបានទទួលស្គាល់ភាពខ្វះចន្លោះដែលពលរដ្ឋលើកឡើងប៉ុន្តែលោកស្នើឲ្យអ្នកដំណើរអត់ធ្មត់ដោយថាលោកកំពុងធ្វើកិច្ចអន្តរាគមន៍ពីថ្នាក់លើដើម្បីសុំបន្ថែមរថយន្តដឹកពលរដ្ឋដែលរងចាំទាំងអស់ឲ្យបានទៅស្រុកកំណើតឡើងពេលខ្លះទៅគាត់មកទៅយើងយកបានតែគាត់ថាតាមលេខរៀលតាមលំដាប់លំដោយប៉ុន្តែគាត់ទៅពេលតែឃើញឡានមកគាត់ទៅសម្រុកមកតែម្ដងមេតាញោមរៀបចំខាងលើក៏អត់ទាន់ផងគាត់ណាចូលចាក់ព្រេងភ្លាមចេញភ្លាមគឺគាត់សម្រុកមកតែម្ដងទោះបីថាចាំលេខរៀលហ្នឹងក៏គាត់អត់ព្រមដែរគាត់ប្រញាប់ទៅខែចឹងបងគឺខ្ញុំតាមផងដល់ទីនាយកប្រតិបត្តិសម្ព័ន្ធករណីភាពសង្គមកម្ពុជាលោកសនជ័យបានផ្ដល់ជាអនុសាសន៍ថាដើម្បីដោះស្រាយបញ្ហាប្រឈមទាំងនេះបានលុះត្រាតែសាលាក្រុងត្រូវបន្ថែមរថយន្តនិងកំណត់ពេលវេលាធ្វើដំណើរជាក់លាក់ទើបទទួលបានប្រសិទ្ធភាពកំណត់ម៉ោងទៅអ្នកធ្វើដំណើរគេរៀបចំខ្លួនគឺសម្រាប់ទៅចូលរួមជិះជើងនឹងតែម្ដងហើយជើងនឹងគួរចេញព្រមគ្នាពីភ្នំពេញទៅតាមដែលខេត្តដែលជាគោលដៅនឹងតែពេលត្រឡប់មកវិញរថយន្តគេអាចត្រឡប់មកពេលណាក៏បានគេមកគេមានជើងគេគឺកំណត់ជើងទៅដល់ខេត្តហើយគេដឹកអ្នកដំណើរមកចូលភ្នំពេញវិញមកហើយប្រឡំឡើងគេចេញដំណើររបៀបហ្នឹងព្រោះអានេះក៏មានផ្លិតទៀតសាលារាជធានីភ្នំពេញកាលពីថ្ងៃទី3ខែមេសាបានកំណត់ចំណតរថយន្តចំនួន5ទីតាំងផ្សេងគ្នាក្នុងរាជធានីភ្នំពេញសម្រាប់ដឹកអ្នកដំណើរទៅលេងស្រុកកំណើតដែលឥតគិតថ្លៃទីតាំងទាំងនោះរួមមានម្ដុំផ្លូវ60ម៉ែត្រចូលតាមផ្លូវមុខវត្តចាក់អង្រែក្រោមឬតាមមហាវិថីព្រះមនីវងទីតាំងទី2នៅផ្លូវជាតិលេខ3ហួសរង្វង់មូលចោមចៅ
chất bình chìa cà rạch thàn con bù tội lấy chật sấp, xong cách chồng chạy khăn bù sàn chơi. Chùm nó tì bày nơi bà sọp phơi chìa lệch bốn, nâng mà hà vị thầy chân nè, xong cách chồng chạy khăn bù sàn chơi. Tí tăng tì bốn, nơi xuống rưu xoay kéo, cho phơi chìa lệch bắm, nâng mũi còn lại tiết, nơi đồng bòn áp hì vọt trôi trong vá. Rò bóc rộng hồn OCIC, xong cách trôi trong vá khăn trôi trong vá. Bởi tam sẽ đầy chú nồng nắng, rốt dùn nâng tranh đồng ná, nâng mong pram prật. Bà lô nè niêng nè thơ ca tam cổ xuông sá bàn rõ nâng ai kê chôn tài chun bô khá nê tờ vinh tờ mốc nâng nông ạc ká bôn chô chăn nam nâng bôn phêm xênh. Chôm nái bô rõn mùi chôm nuôn nâng nông rì thịnh nì phân nông bênh. Sài thà khá nông ạc ká bôn chô chăn nam nì, bô kê chun bô oi bà tê hì chôm rãn hai nạ nì yô bái chôp chú lô khá nê. Bà tò tờ ní xôm tù xà nà ká xôm phía rô bọc bà chìa bô rõt tàng sông đôi tờ t ให้ยังต้องเข้าตาช้ำทำไมดิคือไปเจอบารอดเพื่อสบายจัดเราไปได้เยอะเราเคลียร์จอจ้าถึงคนนี้ทำไมเราต้องรักใครทุกตีแต่ไม่คือพอไปย้อยแต่มวยก็คือประเทศทำไมยังแต่มวยบารสนาจะยืมมันรวบรวมเคลียร์มันจับใจเคลียร์เต้ทำไมนั่นคือคิดทางกี่เมืองเยอะๆประเทศคิดทางอ่ะเนี่ยจะนั่งย้อยคือเนี่ยคิดทางนั่งไงไปยืมเจอชูเคลียร์จัง จังจึงเธอสลันเจียโพรตังออกเนียเต้ายังรวบรวมสามกิเนียมาซึมจีอัดชลุกเนียนึกว่าออกไปเหมือนแต่นะคือยืนขมายโดยเนียนะอาเชียมังคอมโดยเนียเฮยยืนเชียขมายสักขมายการดูเลือดตะไลขมายเกย์ปีโดนตาคือสัตว์ตะขมายผสมฮอร์โลกตะอ้อบัจเจอรูปเนียเจสลันเนียเฮยชกชลุกเนีย ก็ให้ยืนสบายอย่างนั้นสิยังจองเอากระนาบปั๊บแต่เมียนสมุทรน้องการบอชนาวถึงอ้อนั้นเตยใจสลายในรูปรูปเนี้ยเจ็ดลงมวยนะผมเอาเมียนปัญหามุนไปบอชนาวลูกกายเนียนจังคือประเทศยังอริจารันเต บาลูนเนียงโนเปิลโจชนามประเพณีเจ็ดขมายประเชียโปรวัดได้นึกทวีการเจ็ดชงายตายแต่ตลอดลับตัวสระกมนาดำใบจูบจมกรงกลัวซะนั่งดาเลงกับซานนครองออกกาบนโจชนามนี่บนใต้สำหรับกรรมกรในโรงจักรมุ้ยสถานกรงตาขมายอาอังทาพวกเกมันบานตัวสระกมนาดำใบจูบกลัวซานุเต้โดยท่าถักกายอัตุตรวจประสมนองจุนปุกวัดบาดปรมินิริกาโดยลูกคนสกุล กรรมกรรุงจะมุ่ยนกรงตะเมาแขกันดัลนกใต้บรรทอดเยี่ยมมุรุงจะรุงจำดำนอสไรเรื่องวิเวกกลางเยี่ยบรรทุใบเชี่ยดอกไงโจชนำประปีในเชี่ยขมายกระดอยกรรมกรรุงจะกาวนสถิตครองกรงตะเมาเนศัยสันสกคอนอ่างปราบวิวดีนกไงนิทากรรมกรมันต้นตัวบานสำนองเต้เฮยปูเก้นกใต้บรรทอดเยี่ยมมุรุงจะดัดเดลโหดมาดอกไงนิขณะสายเจียดไงโจชนำตีมุยเนศัยบรรทอดท่ากาบรรทอดเยี่ยมมุรุงจะโดยปุ่มบ้านตัวเลี้ยงสระกำเนิดนิโดยซาปูก้อน เมียนทวิกาสำรับฟื้นดำเนินหนึ่งใจวิโนรดอุบลโจชนำออกเมียนกาบ้านเลยแต่ตัวหนึ่งเองแต่ก็ผู้ทางใจเลยน้องคนนี้จองต้องดับดานรู้สึกได้เลยทางมกุฎจะนั่งได้ได้เบียงรอสมบัติยังได้ให้ก็ออกเมียนกาไปโชว์รวมที่บลโจชนำในองค์ผู้ไอ้ผู้ชายออกเมียนทวิกาแต่ว่าน้าเอาหน้าไอ้นั่นคือเพื่อนยมหนึ่งเพื่อที่ทางแต่ตัวเต็มด้านน้องมกุฎจะนั่งตามมาดองเองผมเอาผู้ยมผู้บ้านเอาแต่เราเรียกตะกวาดอย จุดเยียบคลังคือปับปับหนอนยุบมันเป็นแบบตัวเตรียมหนึ่งหมดเลยในกลายหมดจับเลยสับหมดดองนั้นเป็นแบบเยียบว่าเราแค่แต่ทุบล้านทุบมาโต้กอดอ้อมเหมือนเชียงเหล็กล้านได้อ้อยดังเราจะเตี้ยตีความในความจังนั่นหอนลู่ในยุคเรามันใจหุ่นแสนการปีแค่กลมเพี้ยประกาศพอดทวิกาบุรีประเทียนเจียงบุญเลี้ยนหาสับปรำปีเมื่อเดือนละโต้ดอกไส้สมนองจูนกรรมกรปมบุญรงชะเดลเท่าใกล้รถจอลโดยเหมือนบ้านเบอร์ประชนุลหนึ่งประอัฐประโยชน์เซ็นเซ็น จูนกรรมกรประเทียนมันดีกลางเงียแค่กันด้านลู่ลืมสารมเมียนภาษาท้ากะระในเวียดกลางเงียนรุงจะกาวนบานฉลองพอดปีใดมันตีกลางเงียเฮยเฮยท้าบานบรรจุนดอกได้ตุลาก้าเฮยได้ลู่ลืมสารมมันต่อท้ารุงจะกาวนเหมือนทัดขนองจมน้องรุงจะเตียงประมุนได้รถทับิบาลประกาศเจนสำนองจูนจมนุเท่าแก่หนุเตเรื่องบกกฎนั้นก็ยังบานดอกสายจอมสับกรุบเฮยยังบานไปจูนตะกระซวงไอ้บานไปจัดงานกระดาบานดอกสายให้ไปจับบอลเรื่องนี้
ឋិតនៅក្នុងនតិធិតុលាការអញ្ចឹងគាត់រងចាំការដោះស្រាយតាមប្រព័ន្ធតុលាការក្នុងអង្គសេចក្តីនិងពលតុលាការបានចេញនីការរឿងកាវ័ននឹងហើយរោងចក្រនេះមិនមែនស្ថិតនៅក្នុង9រោងចក្រទេរោងចក្រ9រោងចក្រគឺរោងចក្រដែលត្រូវកែរត់ចោលដូច្នេះរោងចក្រកាវ័ននេះគឺរោងចក្រដែលត្រូវកែគេនៅនឹងបច្ចុប្បន្ននេះគេឈរដោះស្រាយគេមានរត់ចោលទេមិនមែនមានតែរោងចក្រកាវ័នមួយទេដែលពុំទទួលបានសំណងមុនថ្ងៃចូលឆ្នាំគឺមានរោងចក្រផ្សេងទៀតដូចជារោងចក្រ First Carbon រោងចក្រ Top World រោងចក្រក្បាលកោះនិងរោងចក្រដៃយ៉ាងក៏មិនទទួលបានដំណោះស្រាយដែរលោកអាត់ធុនបានបន្ទោសទៅមន្ត្រីក្រសួងកាងារចំពោះការដោះស្រាយយឺតយ៉ាវនេះដោយថាវាជាភាពកំសោយរបស់អាជ្ញាធរក្នុងការជួយដោះស្រាយជូនកម្មករផ្នែករដ្ឋាភិបាលទីមួយគឺត្រូវឲ្យមន្ត្រីរបស់ខ្លួននឹងចូលធ្វើការឲ្យខាងតំបន់ព្រោះថ្ងៃហ្នឹងវាសំងាយទៀតដែរតែក្រុមហ៊ុនសហគ្រាសណាដែលមានលទ្ធភាពអាចផ្ដល់ឲ្យបានអាចផ្ដល់ឲ្យក្រុមហ៊ុនណាអាចផ្ដល់ទៅបានចាស់ដែរម្ដងពេលនេះរដ្ឋត្រូវជួយចេញខុសទៅឲ្យចេញមិនបានទៀតអាហ្នឹងកម្មករត្រូវបាត់ជួបបញ្ហាហ្នឹងហើយអ្វីដែលត្រូវបន្តទៅមុខទៀតគឺរដ្ឋាភិបាលត្រូវតែបង្រឹងទីមួយគឺមន្ត្រីរបស់ខ្លួនហ្នឹងគឺកុំឲ្យពាក់ព័ន្ធជាមួយក្រុមហ៊ុនមកទៅបីជាអ្នកណាកាងណាអីកុំឲ្យមានមកថាក្រុមហ៊ុនធ្វើអត់ត្រឹមត្រូវទៅដោះស្រាយប្រខណ្ឌកម្មកម្មករប្រមាណជាង700នាក់បម្រើការងារនៅរោងចក្រកាវ័នស្ថិតក្នុងក្រុងតាខ្មៅមានវិវាទការងាររយៈពេលជាង1ឆ្នាំហើយជំនួញរឿងថៅកែបើកប្រាក់ឈ្នួលឲ្យពួកគេមិនទៀងទាត់និងមិនទូទាត់ប្រាក់អត្ថប្រយោជន៍ផ្សេងៗជូនពួកគេខណៈកម្មករទាំងនោះអះអាងថាពួកគេធ្វើការនៅរោងចក្រនោះចន្លោះពី7ទៅ10ឆ្នាំសូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសម្លេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបទយកការលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្សាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំលោកចេកលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ពីការស្រាច់ព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 999បាទលោកអ្នកនាងក្រុមហ៊ុននាំពលករមួយឈ្មោះថា CJ Labo Supply កំពុងប្រកាសជ្រើសរើសពលករទៅបម្រើការងារនៅក្រៅប្រទេសប៉ុន្តែក្រសួងការងារថាក្រុមហ៊ុននោះកំពុងឆោបបោកប្រជាពលរដ្ឋនិងថាក្រសួងកំពុងរៀបចំឯកសារប្តឹងក្រុមហ៊ុននេះទៅតុលាការដើម្បីចាត់វិធានការតាមផ្លូវច្បាប់បាទព័ត៌មាននេះរាយការណ៍ដោយលោកខុតសុគន្ធក្រសួងការងារឲ្យដឹងថាក្រុមហ៊ុននាំពលករមួយឈ្មោះថា CJ Labor Supply មានទីតាំងស្ថិតក្នុងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាននឹងកំពុងឆោបោកសាធារណជនដោយថាក្រុមហ៊ុននេះមិនមានច្បាប់អនុញ្ញាតនោះទេក្នុងលិខិតចុះថ្ងៃទី12ខែមេសានេះក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានបញ្ជាក់ថាក្រសួងមិនបានផ្ដល់អាជ្ញាប័ណ្ណនិងអនុញ្ញាតឲ្យក្រុមហ៊ុននេះដើម្បីជ្រើសរើសបណ្ដុះបណ្ដាលបញ្ជូននិងគ្រប់គ្រងពលករខ្មែរឲ្យទៅធ្វើការនៅប្រទេសម៉ាឡេស៊ីថៃគូវេតហុងកុងនិងប្រទេសជប៉ុននោះទេក្រសួងការងារបានរំលឹកនិងប្រាប់ទៅសាធារណជនដែលមានបំណងចង់ទៅធ្វើការនៅក្រៅប្រទេសត្រូវមានការប្រុងប្រយ័ត្នខ្ពស់មុននឹងសម្រេចចិត្តចុះឈ្មោះតាមរយៈក្រុមហ៊ុននេះហើយថាក្រសួងកំពុងសហការជាមួយអាជ្ញាធរពាក់ព័ន្ធរៀបចំសំណុំឯកសារប្តឹងក្រុមហ៊ុននេះទៅតុលាការដើម្បីចាត់វិធានការតាមនីតិវិធីច្បាប់ប្រធានគ្រប់គ្រងផ្នែកអង្គការនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតបានសារទួចំពោះចំណាត់ការរបស់ក្រសួងនេះប៉ុន្តែលោកថាក្រុមហ៊ុននោះហ៊ានដំណើរការទៅបានដោយសារតែមានភាពធូររលុងនិងភាពឆរវេងរបស់រដ្ឋាភិបាលក្នុងការទប់ស្កាត់ឬក្រុមហ៊ុននេះអាចជាប់ពាក់ព័ន្ធមន្ត្រីធំណាមួយនៅពីក្រោយអញ្ចឹងក្រសួងឬក៏ស្ថាប័នពាក់ព័ន្ធហ្នឹងគួរតែចាត់វិធានការបានតឹងរឹងបំផុតពីព្រោះនេះអ្នកដែលរងគ្រោះគឺប្រជាពលរដ្ឋខ្មែរពលករខ្មែរហើយអ្នកដែលបានផលប្រយោជន៍គឺក្រុមហ៊ុនធ្វើការខុសច្បាប់នឹងទេបាទខ្ញុំគិតថាបើក្រុមហ៊ុននឹងនៅតែបន្តទី1អ្នកដែលរងផលប៉ះពាល់មុនគេគឺប្រជាពលរដ្ឋខ្មែរទី2គេនឹងថារដ្ឋាភិបាលនឹងគឺមិនបានចាត់វិធានការហើយគេគិតថាមានអ្នកដែលមានអំណាចនៅពីក្រោយខ្នងនៃក្រុមហ៊ុននឹងបានក្រុមហ៊ុនអាចធ្វើអ្វីបានតាមពើចិត្តបាទក្រសួងកាងារកាលពីថ្ងៃទី2ខែមេសាប្រកាសថាក្រុមហ៊ុនស្របច្បាប់ដែលបញ្ជូនពលករទៅធ្វើការងារនៅបរទេសមាន93ក្រុមហ៊ុនប៉ុន្តែបច្ចុប្បន្នមានក្រុមហ៊ុនតែ85ប៉ុណ្ណោះកំពុងដំណើរការងាររបស់ខ្លួន
បាទលោកអ្នកនាងព័ត៌មានជាបន្តនៅពេលនេះគឺរបាយការណ៍ថ្មីមួយរបស់ធនាគារពិភពលោកបានព្យាករណ៍ថាកម្ពុជានឹងនៅតែរក្សាបានកំណើនសេដ្ឋកិច្ចរបស់ខ្លួនដដែលនៅឆ្នាំនេះប៉ុន្តែធនាគារមួយនេះព្រមមានពិភពមិនច្បាស់លាស់ដែលកើតចេញក្រោយការបោះឆ្នោតជាតិខែកក្កដាខាងមុខ ករណីនេះអ្នកវិភាគនិងអ្នកជំនាញសេដ្ឋកិច្ចថាអ្នកនយោបាយខ្មែរត្រូវរួមគ្នារកដំណោះស្រាយនយោបាយដើម្បីបញ្ជាហានិភ័យទាំងអស់នេះបាទព័ត៌មាននេះរាយការណ៍ដោយលោកពេជ្រចម្រុងធនាគារពិភពលោកបានបង្ហាញតាមរយៈរបាយការណ៍ថ្មីមួយថាកំណើនសេដ្ឋកិច្ចរបស់កម្ពុជានៅតែបន្តភាពរឹងមាំនៅឆ្នាំនេះខណៈក៏មានផងដែរអំពីភាពមិនច្បាស់លាស់នៃការបោះឆ្នោតថាអាចប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចនេះ នៅក្នុងរបាយការណ៍ថ្មីមួយដែលមានចំណងជើងថាបង្កើនសក្តានុពលចេញផ្សាយការពីថ្ងៃម្សិលមិញធនាគារពិភពលោកបានព្យាករណ៍ថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងនៅតែរក្សាបានភាពរឹងមាំរបស់ខ្លួនជាមួយនឹងសន្ទុះ 6.4% ហើយដែលការរកឃើញបែបនេះគឺស្របពេលសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកបានព្រមមានការផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធដល់កម្ពុជាជំនួយភាពចម្រុងចម្រាសនៃបញ្ហានយោបាយក្រោយរំលាយគណៈបកប្រឆាំងដើម្បីទូទាត់ការធ្លាក់ចុះនៅក្នុងវិស័យកាត់ដេរធនាគារពិភពលោកបានពន្យល់ថារដ្ឋាភិបាលកម្ពុជាបានខិតខំទាក់ទាញការវិនិយោគនិងកំណើនភ្ញៀវទេសចរចិនបង្កើនផលិតផលកសិកម្មវិស័យសំណង់និងអចលនទ្រព្យការប្រមាណ 6% និងការកំណត់ពីដែនការប្រា
ប្រធានសេដ្ឋកិច្ចវិទូរបស់ធនាគារពិភពលោកប្រចាំតំបន់អាស៊ីបូព៌ានិងប៉ាស៊ីហ្វិកលោកស៊ូឌីសេទីមានប្រសាសន៍ថាអត្រាកំណើន 6.9% នេះគឺធ្វើតាមការព្យាករណ៍ដែលអាចកើតមានឡើងនៅពេលអនាគតប៉ុន្តែលោកក៏បានព្រមានថាបើសិនបញ្ហានយោបាយឬការបោះឆ្នោតជួបបញ្ហានោះវានឹងបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់កំណើនសេដ្ឋកិច្ចនេះផងដែរអ្នកជំនាញផ្នែកសេដ្ឋកិច្ចលោកង៉ែជូយល់ថានេះគឺជាសញ្ញាអវិជ្ជមានមួយដែលកើតចេញពីការទាស់ទែងខ្វែងគំនិតគ្នារវាងអ្នកនយោបាយខ្មែរនៅមុនការបោះឆ្នោតលោកបន្តថាកម្ពុជាមិនអាចអោបជើងប្រទេសកុម្មុយនីសចិនហើយកាត់ផ្តាច់ទំនាក់ទំនងជាមួយប្រទេសលោកសេរីបានទេលោកថាចង់ឬមិនចង់អ្នកនយោបាយខ្មែរត្រូវស្វែងរកដំណោះស្រាយសមស្របដើម្បីបញ្ជាហានិភ័យទាំងអស់នេះសញ្ញានេះវាជាសញ្ញាមិនសូវល្អមួយហើយប៉ុន្តែបើសិនណាការអនុវត្តការកាត់បន្ថយឬក៏ការអនុគ្រោះពន្ធនឹងឈប់មានមានតែឈប់អនុគ្រោះពន្ធនឹងគឺអានឹងឈានដល់ចំណុចហានិភ័យខ្លាំងមែនទែនបាទខ្ញុំគិតថាអាចនាំទៅប្រទេសណាផ្សេងខ្ញុំមើលឃើញថាយើងអាចនាំទៅប្រទេសណាផ្សេងទេពីព្រោះចិនដែលគាត់មកផលិតនៅកម្ពុជាគឺដល់គាត់ដើម្បីនាំចេញទៅសហគមន៍អឺរ៉ុបទៅអាមេរិកផងដែរជាមែននាំទៅស្រុកចិនទេចិនក៏ជាប្រទេសដែលផលិតផលកាត់ដេរនាំទៅប្រទេសទាំងអស់ហ្នឹងដែរយើងពិបាកនឹងប៉ាន់ស្មានស្ថានភាពពីព្រោះអាស្រ័យលើទូអង្គ2ដែលជាអ្នកគាត់ឆ្លងឆ្លៃស្ថានភាពទី2ហ្នឹងទូអង្គរដ្ឋាភិបាលតាក់ទងជាមួយនឹងសម្ពាធហើយនឹងភាពបត់បែនរៀបចំឲ្យមានស្ថានភាពនយោបាយហ្នឹងវាប្រសើរឡើងវិញយ៉ាងម៉េចអីចឹងប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូវិភាគថាបើសិនជាការបោះឆ្នោតថ្នាក់ជាតិខែកក្កដាខាងមុខមិនត្រូវបានទទួលស្គាល់ទេកម្ពុជានឹងជួបបញ្ហាប្រឈមជាច្រើនដូចជាការតវ៉ាលទ្ធផលបោះឆ្នោតអស្ថិរភាពជាតិនិងបញ្ហាអសន្តិសុខសង្គមជាដើមលោកថាកត្តាទាំងអស់នេះនឹងបង្កផលប៉ះពាល់ខ្លាំងដល់កំណើនសេដ្ឋកិច្ចរបស់កម្ពុជានៅពេលអនាគតអ្វីដែលសំខាន់ដែលអាចនឹងប៉ះពាល់ដល់សេដ្ឋកិច្ចកម្ពុជាគឺតកតងរឿងនយោបាយតែហ្មងទី1នៅពេលដែលលទ្ធភាពមិនច្បាស់លាស់ខាងផ្នែកនយោបាយនឹងមិនត្រូវបានដោះស្រាយវាអាចនឹងប៉ះពាល់ដល់សេដ្ឋកិច្ចទោះបីជាសេដ្ឋកិច្ច 6.9% មែនក៏ប៉ុន្តែវាអាចនឹងថយចុះវិញបើសិនបើមានអាការបោះឆ្នោតមិនត្រឹមត្រូវមិនសេរីហើយនឹងមិនយុត្តិធម៌ហើយនឹងមានការតវ៉ាប្រឆាំងឬមួយក៏មានការមិនទទួលស្គាល់អំពីការបោះឆ្នោតវាធ្វើឲ្យមានអសេរីភាពនយោបាយទោះបីជាកំណើនសេដ្ឋកិច្ចកម្ពុជាត្រូវបានគេព្យាករថាបន្តភាពរឹងមាំនៅប៉ុន្មានឆ្នាំចុងក្រោយនេះប៉ុន្តែចំពោះបញ្ហានយោបាយនិងសិទ្ធិមនុស្សវិញក៏ត្រូវបានប្រទេសលោកសេរីមួយចំនួនវិតម្លៃថាកំពុងតែធ្លាក់ចុះនិងពោពេញដោយការរឹតបន្តឹងសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកជាប្រទេសនាំមុខគេដែលបានព្រមានដាក់ទណ្ឌកម្មលើកម្ពុជាប្រសិនបើរដ្ឋាភិបាលមិនស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញបាទលោកអ្នកនាងព័ត៌មានជាចុងក្រោយនៅពេលនេះគឺសមត្ថកិច្ចខេត្តបាត់ដំបងបានបញ្ជាក់ថាវត្ថុមានរូបរាងដូចក្របបាយដែលប្រជាពលរដ្ឋបានប្រទះឃើញនៅក្នុងស្រុកកំរៀងកាលពីម្សិលមិញហើយបង្កមានការភ្ញាក់ផ្អើលនោះគឺជាប្រភេទដាច់កេះបាទកាលពីម្សិលមិញប្រជាពលរដ្ឋបានប្រទះឃើញក្របបាយដៃមួយគ្រាប់នៅភូមិមនោះកាលឃុំអូដាស្រុកកំរៀងខេត្តបាត់ដំបងដែលធ្វើឲ្យមានការភ្ញាក់ផ្អើលជាខ្លាំង
ស្នងការនគរបាលខេត្តលោកអ៊ុយសុខុនបានបញ្ជាក់នៅក្នុងគេហទំព័រ Facebook នៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងថាវត្ថុនោះមិនមែនជាក្របបែកដៃនោះទេតែវាជាដាច់កេះសម្រាប់ដុតបារីដែលប្រជាពលរដ្ឋបានប្រទះឃើញនិងមានការសង្ស័យហើយបានរាយការណ៍ជូនសមត្ថកិច្ចមូលដ្ឋាន ការភ្ញាក់ផ្អើររបស់ប្រជាពលរដ្ឋនេះគឺបន្ទាប់ពីនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃ16មេសាបានថ្លែងថាមានក្រុមអ្នកប្រឆាំងរដ្ឋាភិបាលនៅក្រៅប្រទេសបានបញ្ជាឲ្យគូកនបង្កសម្លេងផ្ទុះនៅកម្ពុជានៅមុននឹងអំឡុងពេលចូលឆ្នាំខាងមុខនេះដែលលោកបានបញ្ជាឲ្យសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ពង្រឹងសន្តិសុខឲ្យបានខ្លាំងនៅក្នុងពេលបុណ្យចូលឆ្នាំថ្មីខាងមុខនេះ បាទព័ត៌មានអន្តរជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនៅនាងនៅបានទស្សនាបទសម្ភាសន៍មួយដែលសួរថាហេតុអ្វីបានជាប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរក្នុងខែមេសាបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដល់លោកប៉ៅមេតាព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅពេលនេះចាប់ដើមចេញពីប្រទេសចិនមេដឹកនាំចិនលោកស៊ីជីនពីងបានចូលរួមក្នុងពិធីដាក់តាំង នាវាចម្បាំងទ្រង់ទ្រីធំដែលមិនធ្លាប់មានកាលពីម្សិលមិញនៅក្នុងតំបន់មានចំនួននៅសមុទ្រចិនខាងត្បូងតាមទូរទស្សន៍រដ្ឋចិនលោកស៊ីជីនពីងបានថ្លែងថានាវាចម្បាំងត្រូវតែមានភាពខ្លាំងក្លាប៉ុន្តែមិនមែនជាការដាក់សម្ពាធលើភាគីណាមួយនោះទេនៅក្នុងពិធីនោះកងទ័ពជើងទឹកជាង 10,000នាក់បានចូលរួមមាននាវាចម្បាំងចំនួន48គ្រឿងនិងយន្តហោះចម្បាំងចំនួន76គ្រឿងរួមទាំងនាវាមួយទឹកមួយចំនួនទៀតតាមគម្រោងចិនគ្រោងនឹងធ្វើសមយុទ្ធកងទ័ពជើងទឹកនៅជិតដែនកោះតៃវ៉ាន់នៅថ្ងៃទី 18ខែមេសាខាងមុខនេះខណៈដែលចិននៅតែចិញ្ចឹមចិត្តថានឹងវាយកដែនដីតៃវ៉ាន់គ្រប់គ្រងវិញនៅពេលណាមួយចំណែកឯដែនដីតៃវ៉ាន់ក៏កំពុងតែពង្រឹងកងកម្លាំងរបស់ខ្លួនដែរគឺបានទិញនាវាមួយទឹកពីសហរដ្ឋអាមេរិក បន្ទាប់ពីលោកស៊ីជីនពីងថ្លែងសាររួចហើយនាវានិងយន្តហោះចម្បាំងនៅលើនាវាទាំងនោះបានធ្វើសកម្មភាពចល័តដើម្បីបង្ហាញពីសមត្ថភាពទៅតាមផ្នែករៀងៗខ្លួនទូរទស្សន៍រដ្ឋចិនបានពិពណ៌នាថានេះគឺជាការបង្ហាញនាវាជើងទឹកធំបំផុតដែលមិនធ្លាប់មាននៅប៉ុន្មានឆ្នាំចុងក្រោយនេះចិនគឺជាប្រទេសដែលចំណាយលុយច្រើនជាងគេបំផុតនៅលើពិភពលោក ក្នុងការពង្រីកវិស័យយោធាខណៈដែលប្រទេសនេះកំពុងតែមានចំនួនជាមួយប្រទេសជិតខាងក្នុងការដណ្ដើមដែនទឹកនិងដែនគោកកាលពីខែមីនាកន្លងទៅនាវាចម្បាំងរបស់សហរដ្ឋអាមេរិកដែលមានផ្ទុកយន្តហោះចម្បាំងដែលប្រើប្រាស់កម្លាំងនុយក្លេអ៊ែរបានបើកទៅកាន់ប្រទេសវៀតណាមហើយចូលទៅដល់ដែនទឹកមានចំនួននៅសមុទ្រចិនខាងត្បូងដែលនាំឲ្យមានប្រតិកម្មយ៉ាងខ្លាំងពីរដ្ឋាភិបាលនៃទីក្រុងប៉េកាំង ចំណែកព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិមួយទៀតតកតងទៅនឹងមេដឹកនាំសហរដ្ឋអាមេរិកកំពុងតែពិចារណាក្នុងការចូលរួមវិញជាមួយកិច្ចព្រមព្រៀង TPP ប្រធានាធិបតីសហរដ្ឋអាមេរិកកំពុងពិចារណាឡើងវិញក្នុងការចូលរួមសម្ព័ន្ធដៃគូពាណិជ្ជកម្មជាមួយប្រទេសនៅមហាសមុទ្រ Pacific ឬហៅ TPP បន្ទាប់ពីលោកប្រកាសចាកចេញដោយខ្លួនឯងកាលពីឆ្នាំមុន ការលើកឡើងរបស់លោកត្រាំនៅក្នុងកិច្ចប្រជុំមួយជាមួយអ្នកនយោបាយផ្សេងៗទៀតដែលបានលើកឡើងពីក្តីបារម្ភជុំវិញសង្គ្រាមពាណិជ្ជកម្មសង្គ្រាមពាណិជ្ជកម្មកំពុងតែមានភាពតានតឹងកាន់តែខ្លាំងពេលដែលសហរដ្ឋអាមេរិកនិងចិនបានប្រកាន់ជំហររៀងខ្លួនចំពោះការដោះដូរទំនិញមួយរយៈកាលចុងក្រោយនេះអ្នកនយោបាយទាំងនោះមានទាំងអ្នកនយោបាយក្នុងបកជាមួយគ្នានិងនៅក្នុងបកផ្សេងៗគ្នា បានលើកឡើងក្តីបារម្ភចំពោះមេដឹកនាំសហរដ្ឋអាមេរិកដែលធ្វើឲ្យប៉ះពាល់ទំនាក់ទំនងពាណិជ្ជកម្មជាមួយចិនការដំឡើងពន្ធនាំចូលដែកថែបនិងអាលុយមីញ៉ូមការដំឡើងពន្ធដែកថែបមិនត្រឹមតែធ្វើឲ្យចិនមានប្រតិកម្មនោះទេប្រទេសជាមិត្តនៅសហភាពអឺរ៉ុបផ្សេងទៀតក៏មានប្រតិកម្មដូចគ្នានេះដែរកិច្ចព្រមព្រៀង TPP បង្កើតឡើងកាលពីដើមឆ្នាំ2016ដោយមានការចូលរួមពីប្រទេសចំនួន12 រួមទាំងសហរដ្ឋអាមេរិកដែលកាលនោះគឺលោកបារាក់អូបាម៉ាជាអ្នកផ្ដួចផ្ដើមបង្កើតឡើងគោលបំណងនៃការបង្កើតកិច្ចព្រមព្រៀងនេះឡើងគឺដើម្បីពង្រឹងសេដ្ឋកិច្ចនៅក្នុងតំបន់និងការទប់ស្កាត់ការហុំព័ទ្ធសេដ្ឋកិច្ចពីប្រទេសចិនខណៈដែលចិនកំពុងតែខិតខំប្រឹងប្រែងអនុវត្តគោលនយោបាយផ្លូវមួយខ្សែក្រវាត់មួយ នៅក្នុងយុទ្ធនាការឃោសនារកសម្លេងឆ្នោតកាលពីចុងឆ្នាំ2016លោកដូណាល់ត្រាំបានវាយប្រហារទៅលើកិច្ចព្រមព្រៀង TPP ថាមិនផ្ដល់ផលប្រយោជន៍អ្វីដល់សហរដ្ឋអាមេរិកនោះទេហើយបែរជាធ្វើឲ្យខាត់ពេលទៅវិញក្រោយពេលលោកត្រាំចូលកាន់តំណែងជាផ្លូវការនៅដើមឆ្នាំ 2017 លោកបានប្រកាសចាកចេញពីកិច្ចព្រមព្រៀងមួយនេះ
បាទលោកអ្នកនាងមានទស្សនៈនឹងហេតុផលមួយចំនួនដែលខ្មែរប្រារព្ធធ្វើពិធីបុណ្យចូលឆ្នាំឬសង្ក្រាន្តឆ្នាំថ្មីនៅខែមេសាដែលជាខែដែលមានអាកាសធាតុក្តៅខ្លាំងខ្មែរក៏មានពិធីស្រង់ទឹកដើម្បីឲ្យត្រជាក់ត្រជុំនិងមានភាពរីករាយដែរអ្នកអភិរក្សក៏ចង់ឲ្យរៀបចំតាមរបៀបខ្មែរដើម្បីបង្ហាញពីសេចក្តីថ្លៃថ្នូរនិងរក្សាព្រលឹងខ្មែរសូមទស្សនាបទសម្ភាសន៍រវាងលោកហ៊ុនវុធីជាមួយនឹងសាស្ត្រាចារ្យវ
สังกรานตัวเองลงประเทศจ้าสังกรานนั้นมีในทางแบบครบนี่ไม่ตีหายแบบบนโจยทางใหม่ลงประเทศจ้าคนขโมยทางเบียดีให้กระสมกรุบจุ่มพัวลงเนี่ยทุศนาต่างอ้อต่อได้แล้วขโมยบานเจ้าสูบชมหางดาวคือเปียทางสังกรานสังกรานนั้นยังสะเซซ้อโง่จึงก้อจึงรอดาสะอาดน้อยจึงต่อในจีบิซาสังสกัดมาบลัยนี่ยำบอกตามการยุลคลาตีบลัยสังปปปัตกระเทียดอันตะประใจสังปลายทาโปรมจิมุยละอ้อประไปกระปลายทาทเวอันตะปลายทาตีบมพดจังสังบงกระบงอันตะจับแตงใบบรรจุในบกบานเจี๋ยสังการันตะเจี๋ยสังการันตะสังกรานตะปลายทาทเวนตีบมพดดอยประไปเวนตีบมพดดอยละอ้อเวนตีบมพดโปรมโปรมยังไม่บทต่อมีคณิชรามหาดโปรมโปรมใส่คลาชั้นน้ำคล้ายไงเมาองเดตีเบียกำรัดมาเนี่ยอ๋อหายโปร่งหายเบียปิงเจ้าเยี่ยใบโดยหกสับแปมไงหรือใบโดยหกสมุยสมุยไงในชั้นน้ำจ้าพระโจทย์ไงนั้นหาวท้าสังกรานตะโดยใครใครยังหาวท้าบนโจชามขมายกบาลหาวท้าบนสังกรานกบาลบาลยังบ่เนี่ยยังปีตุจีจุนขมายต่างอ๋อแต่มุ้ยยังท้าบนโจชั้นน้ำปัญหาแห่งไม่บานจะโจชนะขมายลายซาเมียนโจชนะบิดาโจชนะจันโจชนะยุนโจชนะอเมริกบรังไอ้เจ้าสกอลไอ้เต้าไปเต้าจะโจชนะขมายได้แต่ในที่นั้นขมายมาดับใบกับอ้อยจะล้อมจุดพวกขมายลูกปฏิจจาจะหายไปบ้านจะขมายยังปรุปิธีบอลโจชนะในช่วงคายเมษาการปรารุปโจชนะคายเมษานี่เมียนแห่งพอจิตรานปีใบสิมลอยได้กูยังสำคัญกำลังสำคัญทีมวยปิดน้ำลูกโจชน้ำแข็งมึกกระเซจันกระเตะบักเกินปีสุริยกระเตะรบเราขึ้นนักแข็งบิจิก้าหรือแข็งหนูโอ้โดยบนสกอลไหนมาโดยบนสกอลนั่งโจชน้ำเป็นน้องดอกกรอยมอกตามทุสนาคราทางแบบปิจิจุนมีเยอะทงกาจรวดกันพอเราพ้องให้เป็นนู้จะเป็นเหมือนตอนออกตะเพียงเวียกับไปกับไปกี้คัดกาโจชนะมอกน้องขายใจนะขายใจเราไม่เพียงขายใจเราไม่เพียงสู้ให้มวยติดตามตัวสนามมวยติดทางการรบขึ้นโจรสักรายการรบขึ้นโจรสักรายนั่งชี้รูปมนต์ในการเกิดนี้ฟื้นสังกรานนั่งเวียตรำเท้าคือขายใจนั่งนั่งมวยให้มวยติดตามประตูกาโจปีมุกเกษมอกบ่เมียปกุลแจ้งที่มันยัยเรื่องสุยากเตะได้หรือใครแม่กะรากุมเพะมีเนียมีนาเมซายนั่งคือใจเดือดเมียนมาหายผู้เวียดนามจะมุกเฉินดิปิดดาวอุตีหอถ่าโจชนะไงตีดับปีเมซาวันอับบอนไงดับใบมลังสักไงดับบุญเมซากระไรเวียดนามอ่ะโจชนะนั่งเวียดขัดมอดับใบเมซาวันอับบอนดับบุญลังสักดับพรามเรามาเตี้ยโจชนะไงดับบุญวันอับบอนไงดับพรามลังสักไงดับผู้บุญเมซาโจชนะดับพรามบางจังเบอร์เจตขัดตะมุกเขาจังโจชนะขมายประกอบเจริญในขนมไทยเมซาเบอร์ลาบตะมุกตะมุกที่โอสุพีมีธนาจังต้องไทยเมซายืนตลอดมาไทยเมซาหรือไทยใจหนึ่งไว้อย่างการคิดกระไรครั้งหลุดประจานไปครั้งที่น้องเพียรเลงเจตสบายในสองจังก็เลงโดยคณิตปนเปิดฟ้าที่อ่างท้อก็หามเตยหามเอาเลงเจตมันเต็มแต่ลูกประเทศจ้าขายกระดาษพ้องยังกลัวแต่เล่นจะตะลือเธอใส่ยางเอาแต่แจ่งจังวิมันภาษาเต้หรือก็ยางใหม่ลูกประเทศจ้าเนี่ยเชี่ยทำนะเปียถ้าบ่นโจชนำบ่นนะโจชนำเรียบจอมไปที่บ่นโจชนำเปียถ้าเรียบจอมแล้วคุณสมจะมีแต่เรียบมวยเลยเรียบให้จอมยกเปียขมายปีได้หมดยี่ตรำให้เต่าเรานั่งเรียบอ่ะ
รียบใสก็เรียบได้เรียบจอมวัดอารามเรียบจอมศาสนาเรียบจอมถึงเรียนถึงลอบเรียบจอมเจ้าสบายเรียบจอมประจีเรียขมายบ้านแต่เรียบอดจอมเลยเรียบต่อเรียบจอมจะขมายเรียบจอมจะไว้จะขมายจังเท่าจะประหยัดต่างอ๋อเอาไว้ได้ลำเอียงเอาไว้ได้เบื่ออัดเนี่ยประหยัดดอกมายืนหายนี่หายจะกะบัดฝรั่งขย่อมจังในยีบีฝรั่งน่ะอดปิดประกอบบ้านจะเอาไว้เอาไว้มีนกาโจชนำធ្វើពិធីបុណ្យចូលឆ្នាំរៀបចំពិធីបុណ្យចូលឆ្នាំមានថ្ងៃទី1ទទួលទេវតានឹងការកសាងវិលកៈចេតិយចម្រើនព្រះបរិត្តថ្ងៃទី2វិផតប្រគិនប្រសងលារសៀលមុនប្រសងចម្រើនស្រង់ទឹកទេសនាសង្គយនីទី3ស្រង់ព្រះស្រង់ប្រសងស្រង់ស្ដេចព្រះជាមេត្តាវេតាចាស់ប្រតិចារនេះគឺជាការស្រង់យើងមានដែរមិនមែនអត់រឿងទឹកទេស្រង់ព្រះស្រង់អីនឹងមានណាយើងមានទឹកប៉ុន្តែអ្វីមួយដែលវាមានសណ្ដាប់ធ្នាប់គឺជាចរិតសម្ដីសរជាតិមានសរពូជពូជខ្មែរយើងមានសេចក្តីថ្លៃថ្នូរណាស់តែខ្មែរមិនដឹងខ្លួនរបស់ខ្មែរខ្មែរឃើញរបស់គេចិត្តយកមកការជះការបោះអីអីហ្នឹងវាមិនមែនជាការគោរពទេអញ្ចឹងតរតែចង់ឲ្យគោរពយកទឹកមកដាក់ធុងស្រួលបួលវាន់ទាម៉ែឪបងអីខ្ញុំសុំលើកដៃអញ្ជើញដើម្បីមុជទឹកជូនលោកនេះគឺជារបៀបរៀបរយໃນការគេថាកំស៊ីតាមគ្រៀងកំហ៊ានតាមចង់មានច្បាប់មានក្រឹតក្រមរបស់យើងបោះជំហានអត់ទៅទាំងទៅតែចុងក្រោយលោកព្រឹទ្ធាចារ្យតើដំបូងមានសំខាន់សំខាន់អ្វីពីលោកព្រឹទ្ធាចារ្យសម្រាប់ជាបរិវត្តទូទៅគ្រប់វ័យគ្រប់តវណ្ណៈសម្រាប់ពីបន្តឆ្នាំខ្មែរឆ្នាំនេះអញ្ជើញលោកព្រឹទ្ធាចារ្យអញ្ចឹងសូមឲ្យខ្មែរទាំងអស់ត្រឡប់មកវិញធ្វើនៅអ្វីដែលជាព្រលឹងពោះសពម៉ែកំពុងតែស្លាប់បាត់ព្រលឹងទាំងស្រុងហើយព្រលឹងស្អីក៏យ៉ាងណែក្មួយទៅគិតមើលថាសំបីតែផ្ទះមួយមួយគេយករូបតាកប៉ោងមកដាក់ដូច្នេះហើយខ្មែរគ្មានអីក្រៅពីតពឹងគេមកទេតពឹងគេមកបោះក្ហមអញ្ចឹងខ្មែរចងដៃឲ្យតម្លៃទៅលើគេទាំងអស់អ្វីអ្វីរបស់ខ្មែរខ្មែរទាត់ចោលអញ្ចឹងហើយបានដីទឹកគេចូលមកយ៉ាងណាក៏ត្រូវតែរលាយយ៉ាងណាដែរយើងអត់មានគុណជួយហើយយើងទាត់ចោលរបស់យើងណាហើយអញ្ចឹងគុណម៉ែគុណឪមេបាតាព្រះចៅគុណមេបាគូទាំង5អត់ជួយទេជួយក៏ជួយមិនកើតដែរព្រោះអ្នកឯងអត់រំលឹកហងបាទព្រោះវាព្រះចៅគុណណាអញ្ចឹងត្រូវតែខ្មែរទាំងអស់មានស្មារតីបាត់ជំនឿបាត់ទំនុកចិត្តបាត់បង់ក្តីសង្ឃឹមបាត់បង់ការទទួលខុសត្រូវបាត់ទាំង4ហ្នឹងគឺជាបាត់ធំបំផុតតែបើអត់មានជឿហើយវាលែងជឿបន់បាបគុណទូនេះហើយអាច្បាស់បរិយក៏វាលែងជឿដែរអញ្ចឹងអាត្មានិយមទាំងអស់គិតតែគ្រួសារនិយមលក់ជាតិលក់បំផ្លាញស្អីក៏គ្មានគិតគិតតែអំណាចគិតតែយសស័កឲ្យតែអញកូនចាស់អញរស់វាមោបាំងចាំងបាត់លែងស្គាល់ញាតិមិត្តហើយហើយអញ្ចឹងដល់តែមានអាហ្នឹងឡើងវិញបានវារីកបើយើងអត់មានអាហ្នឹងទេវាលត់ដែរបាទលោកនៅនេះមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗដែលមានដូចតទៅនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យដាក់រថយន្តក្រុងចំនួន60គ្រឿងដើម្បីដឹកអ្នកដំណើរក្នុងពេលចូលឆ្នាំនេះដោយឥតគិតថ្លៃនៅថ្ងៃនេះចំណតរថយន្តក្រុងដឹកអ្នកដំណើរដោយឥតគិតថ្លៃទាំងនេះមានប្រជាពលរដ្ឋជាច្រើនប្រមូលផ្ដុំកកកបាទក្រុមហ៊ុននាំពលករមួយឈ្មោះថា CJ Labo Supply កំពុងប្រកាសជ្រើសរើសពលករទៅបម្រើការងារនៅបរទេសប៉ុន្តែក្រសួងការងារថាក្រុមហ៊ុននោះកំពុងឆោបោកប្រជាពលរដ្ឋនិងថាក្រសួងកំពុងរៀបចំឯកសារប្តឹងក្រុមហ៊ុននេះទៅតុលាការដើម្បីចាត់វិធានការតាមផ្លូវច្បាប់ផងដែរបាទរបាយការណ៍ថ្មីមួយរបស់ធនាគារពិភពលោកបានព្យាករថាកម្ពុជានឹងនៅតែរក្សាបានកំណើនសេដ្ឋកិច្ចរបស់ខ្លួនដដែលនៅឆ្នាំនេះប៉ុន្តែធនាគារមួយនេះព្រមមានថាភាពមិនច្បាស់លាស់នឹងអាចកើតចេញក្រោយការបោះឆ្នោតថ្នាក់ជាតិខែកក្កដាខាងមុខករណីនេះអ្នកវិភាគនិងអ្នកជំនាញសេដ្ឋកិច្ចថាអ្នកនយោបាយខ្មែរត្រូវរួមគ្នារកដំណោះស្រាយនយោបាយដើម្បីបញ្ជាហានិភ័យទាំងអស់នោះបាទលោកអ្នកនាងកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា